ហើយឡើងមកដល់លើនេះគឺសบายចិត្តណាស់អត់មានព្រៀងទេថ្ងៃនេះមានតែបពកច្រើនហើយនៅទីនេះគឺមានបពកបាទឃើញនិយាយឃើញបពកអំបិលជុំវិញហើយលហើយត្រជាស្ងួនអត់មានអ្នកណាបាញ់ព្រះសេតូវិញមួយដំណក់ទេបាទហើយនេះសត្វតារាឲ្យថត